ងពេញពេញទៅនឹងបងតាមប្រាថ្នាជីវិតខ្ញុំដើម្បីអ្វីណែណែចាំអត់សើមកមានរែកព្រះនាងរបស់ជាងឈួតមកវិញដោយសារខកទេសនារបស់អ្នកពេលនេះអ្នកត្រូវតែទៅទេសនានឹងរំផ្វាយព្រះនាងរបស់យើងឲ្យបានសប្បាយប្រទីឡើងវិញណាក៏ស្រស់ស្អាតទៅព្រះបង្គំក្នុងស្នែលើព្រះនាងហើយកំញទៅលើចុងឈើពីរនាក់អេងៅសល់តែកាយព្រះនាងទៅណាណាកំញសល់ឯងត្រូវតែរួមជ្រៀងឲ្យព្រះនាងសុបាយបតីឡើងវិញមួយព្រះនាងក៏ត្រូវរួមជាមួយកំញសល់ដែរណាដើម្បីឲ្យបានសុបាយទាំងអស់គ្នាព្រោះឥឡូវនេះព្រះនាងកើតទុកខ្លាំងណាស់មកគាត់តែញឹមរហូតបាទអុយព្រះនាងលើកទៅឡើងពោះតែបាយមកទៅទស្សនិកជនទៅព្រះនាងបាទអត់តោះចាប់ដើមរងប្រាទៅព្រះនាងមិនដើរបានសុបាយអររព្រះនាងរកយេអូព្រះនាងយេចេចេចេបាទសុបាយខ្លាំងខ្លាំងខ្លាំងជួយព្រះនាងយើងមួយអូឡានព្រះនាងរកតែយាយអូយកោសសានេះក៏ខូចតាមដែរហ្នឹងព្រះនាងរងសឹកសឹកគៀងយកមែនតែតមកបាទបាទសូមអរគុណច្រើនដល់ទស្សនិកជនរបស់យើងខ្ញុំដែលបានសម្ដែងជួយលោកស្រីដែលនេះកញ្ញាទស្សនាកំសាន្តនេះខណៈពេលនេះក៏ជាដល់ទីកំចប់តែប៉ុណ្ណេះខ្ញុំសូមអរគុណសូមបងប្អូនទាំងអស់គ្នា